នៅក្នុងឆ្នាំ1351នៅក្នុងរាជស្ដេចស្រីលំពង់រាជាកងទ័ពសៀមមកពីអយុធ្យាដែលកាលនោះស្ថិតនៅក្រោមរាជរបស់ពូថុងឬរាមាធិបតីទី1ចូលមកលុកលុយក្រុងអង្គរឬអនុបត្តិខ្ញុំសូមបើកវងកញ្ចក់បន្តិចពូថុងឬក៏រាមាធិបតីទី1ជាអ្នកបង្កើតរាជាណាចក្រអយុធ្យានៅឆ្នាំ1347ហើយត្រូវបានគេចាត់ទុកថាជាស្ថាបនិកនៃប្រទេសសៀមឆ្នាំ1350នៅឆ្នាំ1351ស្ដេចសៀមបានបញ្ជូនកងទ័ពប្រមាណជា 15,000 នាក់មកទីក្រុងអង្គរកងទ័ពមួយមានចំនួន 5,000 នាក់ត្រូវបានប្រគល់ឲ្យទៅស៊ីសាវត្តជាព្រះរាជានេតាឬចៅរីឯកងទ័ពមួយទៀតមានចំនួន 10,000 នាក់ដោយដាក់ស្ថិតនៅក្រោមបញ្ជាការរបស់រាមាសួតកងទ័ពទាំងពីរត្រូវធ្វើដំណើរទាំងយប់ទាំងថ្ងៃទៅអង្គរដោយមិនបានដឹងជាមុនកងទ័ពខ្មែរនៅព្រំដែនទប់ទល់នឹងទ័ពសៀមពុំបានលុះនាម៉ឺនអនុបត្តិបុរីឬនគរធំបានដឹងរឿងនេះស្ដេចលំពង់រាជាក៏ប្រញាប់បញ្ជូនទ័ពឲ្យទៅទប់ទល់ស៊ីសាវត្តមេទ័ពសៀមត្រូវបានខ្មែរបាញ់ស្លាប់នៅលើខ្នងដំរីបានដំណឹងនោះកាលណាស្ដេចសៀមបញ្ជូនកងទ័ពដ៏ច្រើនមកថែមទៀតក្រោមវិជាការរបស់បរមរាជាព្រះធីតុបតីគឺជាកូនប្រសារប្រុសមកពីស្រុកខ្មែរហើយឲ្យកូន3នាក់របស់រាមាសួនគឺចៅបាសាចៅបាអាតនិងចៅកំបងពិសីឲ្យដឹកនាំទ័ពមកជួយរាមាសួនផងទៀតរីឯស្រុកខ្មែរកាលបើសម្លាប់មេទ័ពសៀមស៊ីសាវត្តបានហើយឃើញទ័ពសៀមដកថយទៅទល់ដែនវិញហើយក៏ស្មានថាទ័ពខ្មែរឈ្នះទ័ពសៀមចាប់សពគ្រប់អស់ទៅហើយក៏ត្រឡប់ទៅអនុបត្តិបុរីវិញដោយនាំទាំងសេះដំរីនិងរបស់ប្រចាមិត្តដែលគេយកបានមកជាមួយផងមិនតែប៉ុណ្ណោះសោតលុះបានមកដល់អង្គរធំហើយក៏រំសាយកងទ័ពចោលអស់ទៅវិញដោយទីក្រុងទាំងមូលមានកងទ័ពតែបន្តិចបន្តួចប៉ុណ្ណោះកងទ័ពសៀមក៏វាយយកអង្គរបានដោយស្រួលពេលនោះស្ដេចស្រីលំពង់រាជាដឹកនាំទ័ពមួយកងទៅប្រយុទ្ធនឹងកងទ័ពសៀមបណ្ដាលឲ្យមានការបង្ហូរឈាមមួយដ៏ធំបន្ទាប់មកព្រះអង្គក៏ដកថយមករាជវាំងវិញទោះជាយ៉ាងនេះក្តីក៏អង្គរស្ថិតនៅក្នុងដៃសៀមដដែលស្រីលំពង់រាជាសគត់នៅឆ្នាំ1353ដោយជំងឺស្រីសូរិយោទ័យជាព្រះអនុជរងរាជបន្តមិនបានមួយឆ្នាំផងក៏សគត់បាត់ទៅនៅក្នុងការប្រយុទ្ធផ្ទាល់ជាមួយសៀមស្ដេចសៀមបានដាក់ចៅបាសាតឲ្យគ្រប់គ្រងក្រុងអង្គរដោយប្រគល់ទ័ព 10,000 នាក់សម្រាប់ការពារទីក្រុងស្ដេចសៀមនេះបានឲ្យដឹកជញ្ជូនទ្រព្យសម្បត្តិគ្រឿងមាសពេជ្រសេះដំរីយកទៅស្រុកសៀមអស់ហើយស្ដេចសៀមបានគ្រប់គ្រងក្រុងអង្គរអស់រយៈពេល6ឆ្នាំនៅឆ្នាំ1357ស្រីសូរិយោវង្សបានលើកទ័ពមកវាយយកអង្គរបានវិញនៅក្នុងរាជព្រះបាទធម្មសោកឆ្នាំ1371ដល់1393សៀមចូលលុកលុយស្រុកខ្មែរសាជាថ្មីទៀតហើយវាយកទីក្រុងអង្គរបានកងទ័ពថៃថែមទាំងបានសម្លាប់ស្ដេចខ្មែរព្រះបាទធម្មសោកនៅកណ្ដាលថ្នល់ផងទៀតសៀមបានចាប់នាម៉ឺនខ្មែរនិងកងទ័ពខ្មែរជាច្រើនគឺប្រមាណជា 70,000 នាក់យកទៅស្រុកសៀមលើកលែងតែប្រជាជនខ្មែរភាគច្រើននៅអនុបត្តិបុរីព្រមទាំងពួកបរោហិតដែលបានរត់រួចហើយទៅតាមចៅពញាយ៉ាតដោយនាំយកព្រះខ័នរាជនិងលំពែងជ័យទៅជាមួយផងព្រះបាទចៅពញាយ៉ាតដែលបានរត់រួចពីស្រុកសៀមបានមកតាំងទីនៅស្រុកស្រីសន្ធរចៅពញាយ៉ាតឬបរមរាជាទី1ពុំលើកទ័ពទៅវាយសៀមទេតែបានបញ្ជូនរាជអង្គរៈឬមហាមាត្រ2នាក់ដែលមានគ្នាទាំងអស់17នាក់ទៅលួចសម្លាប់ពញាព្រែកគឺកូនស្ដេចសៀមដែលស្ដេចសៀមចាត់ឲ្យមកគ្រប់គ្រងអង្គរចៅពញាយ៉ាតបានសម្រេចគោលដៅនេះតែរាជអង្គរៈទាំង2នាក់របស់ព្រះអង្គត្រូវអង្គរៈរបស់ពញាព្រែកឬឥន្ទរាជាប្រឡាយជីវិតបានវិញបន្ទាប់មកចៅពញាយ៉ាតនាំទ័ពនិងប្រជាជននៅអង្គរចូលទៅវាយដេញទ័ពសៀមនៅពេលដែលចូលទៅក្នុងរាជវាំងស្រាប់តែចៅពញាយ៉ាតឃើញស្រីសៀមម្នាក់កំពុងយំសឹកសួរនាងនោះឈ្មោះថាស្ងៀមជាប្រពន្ធរបស់ស្ដេចសៀមដែលទើបនឹងត្រូវបានមហាមាត្ររបស់ពញាយ៉ាតសម្លាប់ចៅពញាយ៉ាតចាប់ចិត្តស្នេហាទៅលើនាងហើយក៏លើកឲ្យធ្វើជាស្នំឯករបស់ព្រះអង្គតែម្ដងនៅចំនួនស្ដេចបរមរាជាទី2ចៅពញាច័ន្ទឬច័ន្ទរាជាឆ្នាំ1516ដល់ឆ្នាំ1566សៀមបានតម្រូវឲ្យស្ដេចខ្មែរថ្វាយសុយសារអាករដំរីសប៉ុន្តែដោយច័ន្ទរាជាពុំព្រមសៀមក៏លើកទ័ពម្ដងទៀតមកវាយយកក្រុងអង្គរប៉ុន្តែត្រូវទ័ពខ្មែររុញច្រានទៅវិញអស់ហើយថែមទាំងចាប់បានទាហានសៀមចំនួន 10,000 នាក់ធ្វើជាឆ្លើយសឹកទៀតផងនៅក្នុងឆ្នាំ1588នៅក្នុងរាជស្ដេចជ័យជេដ្ឋាទី1បុត្រារបស់ព្រះសុថាឬបរមរាជាទី4ដែលមានអាយុ11ឆ្នាំសៀមបានវាយលុកម្ដងទៀត
ទោះបីកាលចំនួនរាជព្រះសថាស្ដេចខ្មែរបានបញ្ជូនកងទ័ពខ្មែរចំនួន 20,000 នាក់ទៅជួយសៀមនៅពេលដែលទីក្រុងអយុធ្យាច្បាំងតទល់នឹងភូមារហូតដល់បានជ័យជំនះក៏ដោយការវាយរបស់ស្ដេចសៀមលើកនេះមិនបានទទួលជោគជ័យទេប៉ុន្តែមុននឹងដកទ័ពថយទៅវិញសៀមបានប្រើល្បិចមួយដ៏មានពិពលគឺបានបាញ់ប្រាក់ដួលជាច្រើនចូលគុំឫស្សីដែលជារបរការពារបន្ទាយលង្វែកជាហេតុធ្វើឲ្យពួកមន្ត្រីខ្មែរដែលមានចិត្តភ្លើតភ្លើនឲ្យគេកាប់ឆ្ការរបរឫស្សីដើម្បីយកប្រាក់ដួលលុះដឹងថាល្បិចរបស់ខ្លួនបានហុចផលល្អសៀមលើកទ័ពមកសារជាថ្មីទៀតដ៏ច្រើនសន្ធឹកសន្ធាប់ហើយវាយកបន្ទាយលង្វែកបាននៅឆ្នាំ 1594 តាំងពីពេលនោះមកស្រុកខ្មែរធ្លាក់ដុនដាបយ៉ាងខ្លាំងគូគាត់សម្គាល់ផងដែរថាការធ្លាក់ដុនដាបនៃរាជាណាចក្រខ្មែរមានដើមហេតុមុនដំបូងបង្អស់មកពីការប្រែប្រួលផ្នែកភូមិសាស្ត្រនយោបាយនៅក្នុងតំបន់នៅសតវត្សទី 13 កាលនោះប្រទេសម៉ុងហ្គោលបានចូលវាយលុកលុយទ្វីបអាស៊ីខាងជើងអស់មួយភាគធំព្រមទាំងអឺរ៉ុបផ្នែកបូព៌ាមួយភាគដែរទោះបីជាប្រទេសកម្ពុជាបានពេចផុតពីមហិច្ឆតារបស់ពួកម៉ុងហ្គោលក្តីក៏ប្រជាជនថៃដែលរស់នៅផ្នែកនិរដីនៃប្រទេសចិនបាននាំគ្នារត់មកតាំងទីនៅត្រង់អាងទន្លេមេណាមក្រោយពីបានកសាងរដ្ឋសុខោទ័យឡាណានិងអយុធ្យារបស់គេបានខ្លាំងក្លាហើយជនជាតិថៃក៏តាំងវាយរាជាណាចក្រខ្មែររហូតគឺអស់រយៈពេល4សតវត្សរហូតដល់វាយកបន្ទាយលង្វែកបាននៅចុងសតវត្សទី 16 បន្ទាប់មកពួកយួនចូលមកលុកលុយស្រុកខ្មែរថែមទៀតទន្ទឹមនឹងការឈ្លានពានឥតស្រាកស្រានពីសំណាក់ប្រទេសសៀម